បាទជំរាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺលោកគ្រូលើកយកលំហាត់ក្នុងមេរៀនចំនួនថ្នាក់ទី10យកមកដោះស្រាយដើម្បីចែកជូនជាគំនិតក៏ដូចជាគន្លឹះក្នុងការរកចម្លើយលំហាត់ប្រភេទនេះបាទអញ្ចឹងគេឲ្យយើងបង្ហាញថាឫសទី3នៃ45បូក29ឫសការ៉េ2បូកឫសទី3នៃ45ដក29ឫសការ៉េ2ស្មើ6ចឹងលោកគ្រូនឹងធ្វើការដោះស្រាយលំហាត់នេះតាមពីរបៀបផ្សេងគ្នាទី1គឺតាមរបៀបយើងហៅថារបៀបគិតបែបសាមញ្ញបន្តិចណាមានថាមិនសូវប្រើរបៀបដោះស្រាយគណិតវិទ្យាខ្លាំងពេកទេហើយរបៀបទី2គឺយើងនឹងធ្វើតាមរូបមន្តដែលយើងបានរៀនហើយរៀនវារៀនពិបាកជាងរបៀបទី1បន្តិចអញ្ចឹងយើងសង្កេតមើលយើងសង្កេតមើលថាលទ្ធផលចុងក្រោយនេះគេចង់បាន6គេចង់បាន6ណាអញ្ចឹងកសោបនៅខាងក្នុងទាំងអស់នេះគឺវាស្តៀងគ្នាខុសគ្នាត្រង់តែសញ្ញាបូកនិងសញ្ញាដកអញ្ចឹងមានន័យថាបើសិនជាចង់បានលទ្ធផល6ប្រកាសជាអ្នកខាងមុខនេះមានលេខ3លេខ3ក្រោយបញ្ចេញពីឫសទីរួចហើយកសោបចុងក្រោយនេះក៏ត្រូវតែមានលេខ3នៅពីមុខក្រោយពេលបញ្ចេញពីឫសទីរួចអញ្ចឹងមានន័យថានៅពេលដែលលោកចង់បញ្ចេញមួយចំនួនចេញពីឫសគីបនេះលោកគ្រូត្រូវប្រឹងសរសេរទាំងអស់ហ្នឹងឲ្យចូល A បូក B លើជាគីបបាទចូល A បូក B លើជាគីបប៉ុន្តែលេខដែលយើងបានស្មានថាដំបូងវាត្រូវតែមានលេខ3ព្រោះម្នាក់នេះមាន3ម្នាក់នេះមាន3ដែរអញ្ចឹងទៅពេលបូកគ្នាទៅវាប្រកាសជាចេញបាន6ហើយសំណួរសួរថាតើលេខនៅខាងចុងនេះគួរតែជាលេខប៉ុន្មានយើងគិតចឹងអញ្ចឹងមានន័យថាខាងដើមវាត្រូវតែជាលេខ3លេខ3ហើយបូកអញ្ចឹងយើងសង្កេតមើលថាវាមានជាប់ឫសការ៉េ2នៅកន្លែងនេះជាប់ឫសការ៉េ2អញ្ចឹងលោកគ្រូដាក់3នឹងហើយលោកគ្រូភ្ជាប់ជាមួយនឹងឫសការ៉េ2ហើយលើកវាជាគីបបាទដូចជាគីបនេះជាការទាញសន្និដ្ឋានជំហានដំបូងរបស់យើងគឺបានប្រព័ន្ធហ្នឹងប៉ុន្តែសំណួរសួរថាតើនៅពីមុខឫស2ហ្នឹងវាមានមេគុណអីទៀតដែរបាទចឹងឧបមាថាគ្រូប៉ាន់ស្មានថានៅខាងនេះអាចថាទីលេខ2ចឹងជាទីហមណាអញ្ចឹងយើងសាកពលាសាកមើលតើវាលើសលទ្ធផលដើមនេះឬក៏វាខ្វះបាទអញ្ចឹងអានេះវាចូល A បូក B លើជាគីបអញ្ចឹងបាន A គីបខ្ញុំសាករៀបរបស់សាកល្បងមើលអញ្ចឹងបាន A គីបគឺ3គីប3គីបបូកយកមកតួទៀតសិនមក3 A ការ៉េអញ្ចឹង3គុណនឹង3ការ៉េហើយគុណនឹង3អញ្ចឹងគុណឲ្យ2ឬការ៉េ2ហើយគ្រូយកតែប៉ុណ្្នឹងសិនក៏បានដែរអញ្ចឹងមានន័យថាកន្លែងនេះយើងបាន3គីបនេះគឺ27អូ3ការ៉េ9 9គុណនឹង3វា27 27 2ដង50 54 54ឫសការ៉េ2អញ្ចឹងមានន័យថាគ្រាន់តែលោកគ្រូយកតែទីតួក្នុងកលៀបនេះមកទេគឺវាលើសបាត់ទៅហើយព្រោះកន្លែងនេះវាមានតែ29ទេអញ្ចឹងកន្លែងនេះសបញ្ជាក់ថាគឺអត់មានលេខ2នៅកន្លែងនេះទេអត់មានលេខ2ទេហើយកសោបដែលយើងទស្សទាយចង់បានហ្នឹងបាទកសោបដែលយើងទស្សទាយចង់បានហ្នឹងគឺមានន័យថាជាកន្សោម3បូកឫសការ៉េ2លើកជាគីបបាទ3បូកឫសការ៉េ2លើកជាគីបដល់ពេលកសោបខាងក្រោយនេះគឺប្រកបជាអី3ដកឫសការ៉េ2លើកជាគីបអញ្ចឹងយើងមើលលោកយកប៉ុណ្ណឹងមករៀនទៅតើវាស្មើទៅប៉ុណ្នេះមែនអត់បាទអញ្ចឹងយើងមកសាកល្បងមកនេះជាគំនិតមួយដើម្បីដោះស្រាយលំហាត់ស្តៀងនឹងបន្តទៀតណាអញ្ចឹងកន្លែងនេះយើងបាន3បូកឫសការ៉េ2លើកជាគីបអញ្ចឹងយើងថាវាចូលរូបមន្ត a បូក b លើកជាគីបអញ្ចឹងយើងបាន a គីបបូក3ដង a ការ៉េ b បូក3ដង a b ការ៉េនិងបូកឲ្យ b b គីបអញ្ចឹងយើងពលាមក a គីបអញ្ចឹងបាន3 3គីបបូក3ដង a ការ៉េ b អញ្ចឹង3គុណនឹង a គឺ3 3ការ៉េគុណនឹង v គឺឫសការ៉េ2បូក3ដង ab ការ៉េអញ្ចឹង3គុណនឹង3គុណឲ្យឫសការ៉េនៃ2បាទលើកជាការ៉េតមកបូក b គីបអញ្ចឹងបូកឫសការ៉េ2លើកជាគីបអញ្ចឹងយើងបានកន្លែងនេះគឺ27បូក3ការ៉េ9 9 3ដង27អញ្ចឹង27ឫសការ៉េនៃ2បូកនេះវាដាច់ឫសការ៉េអញ្ចឹងបាន3 3ដង9 9 2ដង10 16 10បូកឲ្យនេះឫស2គីបអញ្ចឹង2គីបហ្នឹងយើងបែកបាន2ការ៉េហើយនឹង2ទៅអញ្ចឹងកន្លែងហ្នឹងវាឫសនៃ2ការ៉េគុណនឹង2អញ្ចឹង2ការ៉េនេះចេញបានណាអញ្ចឹងកន្លែងចេញបាន2ឫសការ៉េទីប្រការបូកទៅ27បូក18វា40 45បូកឲ្យ27បូក2នេះវា29អញ្ចឹង29ឫសការ៉េនៃ2អញ្ចឹងយើងឃើញថានៅពេលដែលយើងកំណត់បាន3បូកឫសការ៉េ2ហ្នឹងគឺពេលពលាទៅវាស្មើនឹងកសោមខាងអញ្ចឹងមានថាយើងអាចបញ្ចេញវាបានអញ្ចឹងសង្ខេបមកវិញក្រោយពេលដែលយើងធ្វើការប៉ាន់ស្មានអីនឹងត្រឹមត្រូវអស់ហើយយើងយកកសោមហ្នឹងមកជំនួសចូលក្នុងវិធានដើមនេះចឹងកន្លែងហ្នឹងគេបានរូបគីបនៃ45បូក29ឫសការ៉េ2បូកឫសគីបនៃ45ដក29ឫសការ៉េ2ចឹងយើងអាចជំនួសចូលថាស្មើនឹងឫសគីបកន្លែងនេះវិញគឺយើងសរសេរបានថា3បូកឫសការ៉េនៃ2លើកជាគីបបូកឲ្យឫសទី3ឫសទី3នៃ3ដកឫសការ៉េ2លើកជាអញ្ចឹងឫសគីបហើយនឹងគីបនេះសម្រួលវាអស់ទៅជាងយើងសល់3បូកឫសការ៉េ2យើងបញ្ចេញបានប៉ុណ្ណឹងណាសម្រាប់កសោនេះយើងបញ្ចេញបាន3ដកឫសការ៉េ2ចឹងយើងទូទាត់ទៅឫសការ៉េ2ដកឫសការ៉េ2នេះអស់បាទវាអស់បាត់ហើយអស់ចឹងយើងឃើញថាយើងនៅសល់តែ3បូក3 3បូក3ចឹងវាពិតជាស្មើនឹង6បាទអញ្ចឹងវិធីនេះវាហាក់បីដូចជាលឿនប៉ុន្តែ